มหาสัตปทานอภิวันนี้ประปุตตะดิกาอัฏฐกถานังมหาดิกาខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិយទ្រង់គង់នៅក្នុងកម្មាសដ្ឋមនិគមរបស់អ្នកកុរុក្នុងដែនកុរុកាលព្រះមានព្រះភិយទ្រង់គង់នៅក្នុងកម្មាសដ្ឋមនិគមនោះឯងបានត្រាស់ហៅភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះទទួលព្រះពុទ្ធដីកានៃព្រះដ៏មានព្រះភិយថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះមានព្រះភិយទ្រង់ត្រាស់យ៉ាងនេះថាមនាលភិក្ខុទាំងឡាយផ្លូវគឺសតបដ្ឋានទាំង4នេះជាផ្លូវមូលតែមួយប្រព្រឹត្តទៅដើម្បីសេចក្តីស្អាតបរិសុទ្ធនៃសត្វទាំងឡាយដើម្បីលះបង់នូវសេចក្តីសោកនិងសេចក្តីសឹកសួលដើម្បីរំលត់នូវទុក្ខនិងទោមនស្សដើម្បីបាននូវអរិយមគ្គប្រកបដោយអង្គ8ប្រការដើម្បីធ្វើឲ្យជាក់ច្បាស់នូវព្រះនិព្វានសតបដ្ឋានទាំង4តើអ្វីខ្លះមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4មានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីជាគ្រឿងកំណត់កំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញមួយពិចារណាឃើញនៅវេទនាក្នុងវេទនាទាំងឡាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4មានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីជាគ្រឿងកំណត់កំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញមួយពិចារណាឃើញនៅចិត្តក្នុងចិត្តទាំងឡាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4មានជាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីជាគ្រឿងកំណត់កំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញមួយពិចារណាឃើញនៅធម៌ក្នុងធម៌ទាំងឡាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4មានព្យាយាមជាគ្រឿងដុតកម្ដៅកិលេសជាអ្នកដឹងខ្លួនមានស្មារតីជាគ្រឿងកំណត់កំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញមួយចប់ឧទេសវិរៈកថាព្រះអត្ថកថាកាយានុបស្សនាសតបដ្ឋាននៅក្នុងគម្ពីរបដិសម្ភិទាមគ្គលោកពោលថាបទថាឧបដ្ឋានអ្នកតោមានការចូលទៅតាំងទុកជាអត្តគឺមានសភាវៈធរជាអត្តអធិប្បាយថាមានសតិនាំចេញចាកសេចក្តីប្រកាន់បទថាឧបដ្ឋានังសតិសតិប្រកតឈ្មោះថាសតិប្រកតព្រោះសតិកំណត់អារម្មណ៍នោះតាំងទុកបទថាអនុបស្សនាញ្ញានังសតិជាអនុបស្សនាញ្ញានមានន័យថាកាយានុបស្សនាជានិមិត្តដោយអំណាចសមថានុបស្សនាគឺនាមកាយរូបកាយជាញ្ញានដោយអំណាចសមថវិបស្សនាបទថាកាយោឧបដ្ឋានังកាយប្រកតគឺឈ្មោះថាប្រកតព្រោះកាយមានសតិចូលទៅតម្កល់បទថាណោសតិមិនមែនសតិមានន័យថាកាយនោះមិនមែនសតិបទថាតាំងកាយយ៉ាងអនុបស្សតិសតិពិចារណាឃើញកាយនោះគឺតាមរលឹកនៅកាយតាមដែលបានពោលហើយដោយអំណាចនៃសមថវិបស្សនាជាក់ច្បាស់ដោយញៀនដែលសម្បយុទ្ធដោយឈានឬដោយវិបស្សនាញៀនពាក្យថាកាយេកាយានុបស្សនាសតបដ្ឋានអ្នកភាវនីសតបដ្ឋានភាវនីគឺពិចារណាឃើញកាយក្នុងកាយនៃម្យ៉ាងទៀតលោកអធិប្បាយថាការពិចារណាឃើញកាយក្នុងកាយគឺមិនមែនពិចារណាឃើញធាត់អតីក្នុងកាយឡើយមិនមែនពិចារណាឃើញថាទៀងថាសុខថាអត្តាថាស្អាតនៅក្នុងកាយដែលមិនទៀងជាទុក្ខជាអនត្តាមិនស្អាតឡើយអធិប្បាយថាពិចារណាឃើញកាយត្រឹមតែជាកាយព្រោះមិនមាននរណានរណាគួរនឹងប្រកាន់ក្នុងកាយថាជាយើងថារបស់យើងថាស្រីឬប្រុសក្នុង3បទមានជាដើមថាវេទនីសុវេទនានុបស្សនាជាដើមក៏មានន័យដូចនេះដូចគ្នាសតិនោះឯងប្រកាសឈ្មោះថាសតបដ្ឋាននឹងដែលសម្បយុទ្ធដោយកាយានុបស្សនាឈ្មោះថាកាយានុបស្សនាសតបដ្ឋានការចម្រើនកាយានុបស្សនាសតបដ្ឋាននោះឯងឈ្មោះថាកាយានុបស្សនាសតបដ្ឋានភាវនីបទថាតាំងកាយំត្រង់ពោលពាក្យសម្ដៅយកកាយនោះត្រង់សង្គ្រោះយកពាក្យថាកាយស័ព្ទគឺនាមកាយនិងរូបកាយសូម្បីមិនទាន់បានសម្ដែងទុកដោយអនិច្ចានុបស្សនាជាដើមក៏សម្ដៅយកនាមកាយគឺនាមធម៌និងរូបកាយគឺរូបធម៌នោះឯងមិនបានសម្ដៅយកកាយនិមិត្តគឺបញ្ញត្តិនោះឡើយគឺត្រង់សម្ដៅយកអនុបស្សនានិងភាវនានៅក្នុងសុមង្គលវិលាសន័យអត្ថកថាមហាវគ្គសតបដ្ឋានត្រង់បានត្រាស់សម្ដែងថា
សតបដ្ឋានជាផ្លូវមូលតែមួយដើម្បីសេចក្តីបរិសុទ្ធនៃសត្វទាំងឡាយដើម្បីលះបង់នូវសេចក្តីសោកនិងសេចក្តីខ្សឹកខ្សួលដើម្បីរំលត់នូវសេចក្តីទុក្ខនិងទោមនស្សដើម្បីបាននូវអរិយមគ្គប្រកបដោយអង្គ8ប្រការដើម្បីធ្វើឲ្យជាក់ច្បាស់នូវព្រះនិព្វានក្នុងពាក្យថាមគ្គព្រោះអត្ថាដូចម្ដេចព្រោះអត្ថាជាផ្លូវនាំទៅកាន់ព្រះនិព្វានម្យ៉ាងព្រោះអត្ថាអ្នកត្រូវការព្រះនិព្វានក៏បីស្វែងរកម្យ៉ាងពាក្យថាដើម្បីសេចក្តីបរិសុទ្ធនៃសត្វទាំងឡាយមានន័យថាដើម្បីប្រយោជន៍ដល់សេចក្តីបរិសុទ្ធនៃសត្វទាំងឡាយដែលជាអ្នកមានចិត្តត្រូវមកព្រោះមន្ទិលទាំងឡាយមានរាគៈជាដើមនិងព្រោះឧបកិលេសទាំងឡាយមានអភិជាវិសមលោភៈជាដើមតាមពិតសត្វទាំងឡាយនោះព្រះសម្មា